សួស្តីជួបនឹងជាមួយនឹង My Cam Camera ទៀតហើយនៅក្នុងឆ្នាំថ្មីឆ្នាំ2020ហើយថ្ងៃនេះខ្ញុំមានអ្វីផ្លែចង់បង្ហាញបងបងទាំងអស់គ្នាអំពី Canon M50 អញ្ចឹងឥឡូវខ្ញុំមក unbox មើលទាំងអស់គ្នាថានៅក្នុងនឹងរូបរាងបែបម៉េចហើយនឹងក្នុងនឹងមានអីគេខ្លះអានេះមានសភៅកាតាឡុកសភៅណែនាំរបស់ M50 ហើយនឹងមានខ្សែស្ពាយខ្សែស៊ីនមានឆ្នាំងសាក់និងថ្មស៊ីនមកគ្រប់ហើយនឹងមានខ្សែសាក់ហើយឥឡូវយើងមកមើលតួទាំងអស់គ្នាហៀងតួឡើងខ្ជូតហ្មងអញ្ចឹង M50 នេះដែរមាន2ពណ៌ហើយខាងមុខនេះគឺអេក្រង់វារៀងខើមចឹងឥឡូវយើងមកមើលឡានជាមួយគ្នាឡានវាពណ៌រៀងបៃតងហើយជាមួយនឹងគីតឡាន1545ឥឡូវខ្ញុំដាក់ឡានចូលជាមួយនឹងតួម៉ាស៊ីនហៀងមកអំ50ហើយអំ50នេះដែរម៉ាស៊ីនថ្មីហើយមានកាច់អេក្រង់ចេញបានកាច់អេក្រង់ចេញ touch screen បានមាន2ពណ៌ពណ៌ខ្មៅនិងពណ៌សហើយឥឡូវខ្ញុំមកធ្វើតេស្តជាមួយនឹងពណ៌ខ្មៅមកតែមកតឹកឯដោយសារតែនេះម៉ាស៊ីនថ្មីអញ្ចឹងយើងដាក់ថ្មតេះអត់បានទេម៉ាស៊ីនមកតឹករបស់ M50 ម៉ាស៊ីនមកតឹកនេះដែរនៅស្អាតហើយវាបាន24មេហ្គាកម្រិតវីដេអូវាបាន 4K ដល់ទៅ24 frame per second អញ្ចឹងឥឡូវខ្ញុំសាកមកមើលការតេះទាំងអស់គ្នាអញ្ចឹងសម្រាប់ការតេះគឺយើងត្រូវបើកunlock ឡាននេះចេញក្រៅបើបានថតបានហើយចំណុចពិសេសរបស់វាគឺ touch screen ហើយមាន wifi អាចគណនីចូលទូរស័ព្ទអីបានអានេះគឺរបៀបយើងថតស្លឹកថតស្លឹកនឹងថតស្លឹកគឺយើងថៃ focus វាទៅគឺស្លឹកវាចូលពលឺបានល្អថតទាំងស្លឹកបានទាំងស្លឹកបានទាំងវីដេអូចូលពលឺបានស្អាតហើយស្លឹកវិញគឺចូលពលឺបានស្អាតអានេះ flash flash គឺយើងទាញ flash ឡើងដោយដៃយើងពេលកន្លែងណាល្ងឹតចឹងចង់ថតពេលយប់អីគឺវាចាស់ flash ឲ្យស្អាតហ្មងហើយកន្លែងណាស្ទើរពលឺអីគឺយើងអាចតែឡើងពលឺតាមនឹងបានហើយចំណុចពិសេសរបស់វាមួយទៀតគឺមាន wifi wifi គឺយើងគ្រាន់តែចុចកន្លែងនេះគឺវាលោសញ្ញា wifi ឲ្យហីចឹងទូយើងទៅដល់ទីណាកន្លែងណាហើយកន្លែងណាអត់មានអ៊ីនធឺណិតអីគឺយើងអាចគណនីហុកចូលទូរស័ព្ទបានទាំងអស់ចង់ថតវីដេអូគឺយើងចាប់ផ្ដើមប៊ូតុងក្រហមនេះប៊ូតុងក្រហមនៅលើនេះគឺយើងថតវីដេអូហើយវីដេអូគឺយើងអាចថត focus នៅលើនឹងបានហើយយើងទៅឈប់ប្រើវិញគឺយើងបិទសញ្ញាក្រហមនឹងវិញទៅ
ំណុចពិសេសមួយទៀតគឺ M50 គឺដោតไมក្រូហ្វូនបានไมក្រូហ្វូនគឺយើងអាចប្រើខ្សែក៏បានប្រភេទដាក់ពីលើកាមេរ៉ាក៏បានដែរប្រើខ្សែគឺយើងដោតកន្លែងនេះមានមិចអញ្ចឹងយើងដោតខ្សែចូលកន្លែងហ្នឹងទៅកន្លែងនេះគឺយើងអាចដាក់ flash ចំនួនបន្ថែមជាងចង់ថតពេលយប់អីបាន Kitland 1545ហើយពិសេសមួយទៀតគឺមាន accessory ថែមមួយឈុតទៀត accessory ហ្នឹងគឺមានដូចជា memory 64GB ហើយនឹងមានកាបូប Canon មាន UV filter ការពារមុខឡែនមានបាត់ screen ការពារហើយនឹងមានឈុតសម្អាតមាន5មុខហ្នឹងចឹងតម្លៃពិសេសហើយបានអីវ៉ាន់ថែមមួយឈុតទៀតចឹងបើសិនជាបងបងត្រូវការចាប់អារម្មណ៍ចង់ថតលក្ខណៈដើរលេងគួរសាទៅណាហើយចិត្តគៀកបនចូលឆ្នាំចិនយ៉ាងហ្នឹងហ្នឹងអញ្ចឹងបងបងអាចមកមើលដល់ហាងផ្ទាល់ឬក៏អាចខលតំណែងតាមលេខទូរស័ព្ទបានហើយអាចឆាតចូលក្នុងផេកបានណាទីតាំងហាងកាមេរ៉ា Mycam គឺនៅក្រោយសាលាទូស្វាយប្រៃនៅម្ដុំសាអូឡាំនៅម្ដុំអូឡាំពិកអញ្ចឹងថ្ងៃនេះវីដេអូហ្នឹងគឺយើងចង់បង្ហាញអំពី M50 តែប៉ុណ្្នឹងទេចាំបើសិនជាបងបងចង់បានម៉ូដែលផ្សេងផ្សេងចង់ត្រូវការឆាតសួរតម្លៃយើងមានម្ដាយច្រើនអញ្ចឹងបើសិនជាត្រូវការអាចឆាតចូលក្នុងផេកបានអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូតាមនឹងណាបាយអរគុណ